ាយជាច្រើនចំនួនហើយក៏បានបន្ធូរការចុកចាប់គ្រប់ទីកន្លែងមកគណៈនៃសន្សំប្រជាជនវីសានៅធនាគារហត្ថានៅទទួលបានការប្រាក់ខ្ពស់រហូតដល់ 5.5% ជាមួយនឹងលេខគណៈនៃពិសេសពីរដែលមានតម្លៃរហូតដល់ទៅ $1,500 ណាបាទឥឡូវយើងមកទស្សនារូបភាព highlight បន្តិចសិនបាទពេលនៅទស្សនាជនបាទនៅលោករបស់យើងឃើញថារូបភាពអ្នកគ្រប់គ្រងដែលគាត់បង្ហាញជាប្រឡោមណាគឺស្អាតស្អាតមើលទៅគឺស្រស់គ្នាល្អខ្លាំងមែនទែនបាទពេលនៅទស្សនាជនយើងមកមើលបាទការរូបភាព highlight បាទរបស់ក្រុមទាំងពីរបាទបាទនេះឱកាសមួយរបស់លីមីសិតបាទអ្នកមកទៅហើយបាទរបស់បន្តែគួរចាប់ដៃបាទលីមីសិតគឺគាត់បានពេលមកជឿស្ដាប់នេះជាឲ្យគាត់ដៃតែចាំទីពេកបាទធ្វើឲ្យគួរទាំងបាទគួរដៃទៀតបាទឱកាសដំបូងរបស់លីមីសិតគឺគាត់ជាល្អហើយក៏សោកស្ដាយខ្លាំងដែរបន្តែណាក៏មានបញ្ហាដែរព្រោះថាគាត់របស់មកគាត់ដែរបាទនេះខ្ញុំទស្សនាការប្រជែងយកមកនេះរបស់យើងអស់គ្នាបាទតាំងប៊ុនឆៃបាទជាមួយនឹងកីឡាករលេខ4បាទរបស់ក្រុមជីវជាតិបាទទីមួយបាទប្រជែងជោគជ័យឡើងរបស់នេះបាទបាទមិនកែនឹងបានគ្រប់បាទហើយបាទមកប្រកាសថាគាត់មិនចង់គាត់ដាក់ចង់ដាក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 ់ហ្នឹងគឺជាការសឹកទៅងងផងបាទគាត់ទីមួយបាទចង់ជប៉ុននេះគឺការគាត់ទុកគ្នាបាទជាមួយនឹងសិនសវណ្ណកាឡាបាទបណ្ដៃកណ្ដាលយ៉ាងណាបាទសវណ្ណកាឡាបង្ហាញការយកថាអត់បានតាក់ទេបាទនេះការគ្រប់ជួររបស់សុខាបាទសុខាបាទតែត្រូវបានអ្នកចាំទីបាទគាត់លូតមកបាទចាក់បាល់នេះចេញមកល្អមែនទេបាទហើយក៏បាទរបស់បាទកាឡាជូនទីជូនទីបាទគាត់ទៅណាគាត់បងបាទដល់ពីពលីគឺជាសំលេងសៃហូយ៉ាងទៅហឹងអង្គងបណ្ដាបងប្អូនយើងកំពុងទស្សនាការឡាយផ្ទាល់ដូចជាអ្នកដែលអង្គុយទស្សនាគឺថាហើយបងរត់ទៅណាយ៉ាងណាពីកាយណាបាទរីករាយណាស់មករកដំបូងនេះបាទបាទបាទស្ដាយទីរបស់គាត់របស់យើងគឺគ្រីស្ទីយ៉ាណូទៀតបាទស្ដាយសិលេប្រេសិនរបស់បាទសុខាបាទជូនទីស្ដាយជូនទីបាទបាទទីដំបូងសុខជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាអធិស្ឋានរាល់ការអធិប្បាយខ្វះខាតលឿនលួសកន្លែងណាដែលមិនសមរម្យបាទបាទឲ្យយើងបានឡើងទៅឈរនៅលេខរៀងទី1នៅក្នុងពូអេដែរបាទបាទបាទហើយយើងអាចនិយាយបានថាយើងបានក្តោបក្តាប់ឱកាសល្អខ្លាំងមែនបាទជាមួយនឹងការឈ្នះហើយគ្រាប់បាល់រកបានច្រើនបិទមិនហើយរកបាល់ធ្លាទៀតនេះគឺជាអ្វីដែលអាចនិយាយបានថារឿងល្អបំផុតសម្រាប់ក្រុមជម្រើសជាតិកម្ពុជារបស់យើងក្នុងការប្រកួតបើកឆាកបាទអញ្ចឹងប្រកួតបន្ទាប់យើងត្រូវជួបជាមួយនឹងហ្វីលីពីនបាទនៅប្រហែល3ថ្ងៃទៀតទេបាទបាទនៅ3ថ្ងៃទៀតដែលនឹងការប្រកួតចាប់ផ្ដើមនៅថ្ងៃទី2បាទពីរថ្ងៃទៀតហ្នឹង2-3ថ្ងៃទៀតហ្នឹងបាទថ្ងៃទី2យើងត្រូវជួបជាមួយនឹងហ្វីលីពីននៅកីឡាដ្ឋានអូឡាំពិកដដែលបាទអូឡាំពិកដដែលបើសិនជាយើងឈ្នះហ្វីលីពីនទៀតឱកាសឡើងទៅកាន់វគ្គបន្តមានកាន់តែច្រើនពោះណាស់បាទហើយឈ្នះហ្វីលីពីនហើយសូមតែស្មើមកប្រកួតទៀតទៅហើយយើងឡើងទៅកាន់វគ្គ semi final ហើយបាទបាទយើងឈ្នះសូមជម្រាបអំពីកីឡាករដែលសុទ្ធបញ្ចូលទីសាមេម្ដងទៀតបងប្អូនបានជ្រាបបាទគឺពីរគ្រាប់ដំបូងគឺរកបានដោយជូស៊ីនទីបាទហើយមួយគ្រាប់បន្ទាប់មកទៀតគឺរកបានដោយសរតនានិងគ្រាប់ចុងក្រោយបាទគឺរកបានដោយលីមពីសុទ្ធដែលអាស៊ីបានយ៉ាងល្អពីសរតនាហ្នឹងឯងហើយក៏មានឱកាសបន្ថែមទៀតដែរប៉ុន្តែបាទត្រូវបានរៀបរៀងពីអ្នកចាំទីបាទរបស់ក្រុមជម្រើសជាតិទីមកបាទអញ្ចឹងឃើញថាកម្មជើងរបស់យើងគឺធ្វើបានល្អនៅក្នុងថ្ងៃនេះខ្ញុំសប្បាយចិត្តរំភើបពេញរាយរួចរាល់ទៅហើយហើយនៅតែរំភើបអញ្ចឹងបាទមិនទាន់អស់អារម្មណ៍រំភើបកំជួលគឺនៅដដែលបាទអញ្ចឹងយ៉ាងណាយើងចាំមើលការប្រកួតទល់ជាមួយនឹងហ្វីលីពីនហើយប្រកួតបន្ទាប់ពីប៉ះជាមួយនឹងហ្វីលីពីនហើយយើងត្រូវជួបណែបាទជប់អើមកខ្ញុំមើលសិនយើងបន្ទាប់ពីប៉ះហ្វីលីពីនជួបមីយ៉ាន់ម៉ាបាទជួបមីយ៉ាន់ម៉ានៅថ្ងៃទី7បាទចាញ់ពីមីយ៉ាន់ម៉ាបានម៉ាត់ចុងក្រោយប៉ះជាមួយនឹងឥណ្ឌូនេស៊ីនៅថ្ងៃទី10វិញអូខេបាទបាទអញ្ចឹងយើងច្រឡោះពីថ្ងៃបាទបាទថ្ងៃទី2មកប្រកួតបាទថ្ងៃបន្តទៀតបាទថ្ងៃបន្តទៀតបានមកប្រកួតទៀតមើលបើចេះយើងប៉ះជាមួយនឹងទីមួយនឹងហើយរំលងបាន3ថ្ងៃយើងប៉ះហ្វីលីពីនដល់ទៅពេលរំលងពីប៉ះហ្វីលីពីននឹងហើយតរតដល់ថ្ងៃទី7ហើយណោះបាទតរដល់ថ្ងៃទី7រំលង5ថ្ងៃបាទអញ្ចឹងយើងអាចនិយាយបានថាយើងមានពេលវេលាច្រើនជាមួយនឹងការសម្ក